ស so uhm ្វាគមន៍មកកាន់ Channel Khmer New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗតើបបទេអ្នកនាងអបសុគន្ធកញ្ញាបង្ហោះសារបែបនេះក្រោយពេលលោកព្រាបសវណ្ណចេញពីហាងមាសបាទចឹងយើងទៅតាមដានទាំងអស់គ្នាថាតើអ្នកនាងអបសុគន្ធកញ្ញាបានបង្ហោះសារអ្វី បាទប្រិមិតជាច្រើនប្រកាសជាបានស្គាល់តារាចម្រៀងលោកព្រាបសវັດដែលបានប្រកាសខ្លួនចាក់ចេញពីផលិតកម្មហងមីមកចុះកងត្រាជាមួយផលិតកម្មគ្លាស៊ីណវត្រារយៈពេល5ឆ្នាំបាទដោយសារតែលោកព្រាបសវັດគឺជាកម្ពុជាតារាចម្រៀងដ៏ល្បីនោះផលិតកម្មគ្លាស៊ីណវត្រាក៏បានធ្វើពិធីស្វាគមន៍ដ៏អធិកអធមកាលពីថ្ងៃទី26ខែសីហាឆ្នាំ2020នេះ នៅឯសន្តាគារ Garden City នៅចិត្តវិមានឆ្នះឆ្នះសូមជម្រាបផងដែរថាលោកព្រាបសវ័នបានចូលច្រៀងនៅផលិតកម្មរស្មីហង្សាមាសគឺនៅកំឡុងឆ្នាំ1997នៅក្នុងរយៈពេល23ឆ្នាំមកនេះលោកបានបង្កើតស្នាដៃជាច្រើននៅក្នុងផលិតកម្មរយៈមួយនេះយ៉ាងណាមិញបើក្រឡេកទៅមើលពីប្រភព Facebook របស់អ្នកនាងអោបសកលកញ្ញាវិញ ក្រោយពីបានឃើញតារាចម្រៀងលោកព្រាបសវັດបានចោះកងត្រាជាមួយផលិតកម្មគ្លាស៊ីនាវត្រារួចមកស្រាប់តែនាងបានពលပြាកយ៉ាងសោកសៅមួយនេះថាគ្មានការជួបជុំណាដែលថាមិនបែកនោះទេពាកចាស់បាននេះគឺជាការបង្ហោះសាបាទដែលបង្ហាញអំពីទឹកចិត្តមិនចង់ឃ្លាត កដជាមិនចង់បែកបាក់ជាមួយតារាចម្រៀងដូចគ្នាដែលពួកគាត់គឺជាតារាចម្រៀងឆ្នើមប្រចាំប្រទេសកម្ពុជាហើយទៀបសោតអោសុគន្ធកញ្ញាគឺមិនចង់បាត់បង់ព្រៀបសវ័តចេញពីហងមាសឡើយដោយសារតែលោកគឺបានធ្វើការជាមួយហងមាសអស់រយៈពេល23ឆ្នាំទៅហើយគឺចាប់ពីឆ្នាំ1997មកអាណោះ បាទហើយមកដល់ពេលនេះគឺឆ្នាំ2020ចឹងបានន័យថាព្រាបសវັດនៅបាត្រនំហងមាសអស់រយៈពេល23ឆ្នាំគឺធ្វើការហើយក៏បានបកកោសនាដៃល្អល្អជាច្រើនដែលហេតុនេះហើយបានជាប្អូនថ្លៃត្រូវការហងមាសក៏ដូចជាប្រពន្ធអ្នកដឹកនាំនិងអ្នកចាត់ការទូទៅគឺនៅនេះអបសុខុនកញ្ញាដែលជាប្រពន្ធលោកអ៊ឹងសុកលីក៏បានបង្ហោះសារយ៉ាងសੌបស្អាវដែលបញ្ជាក់ថាគ្មានការជប់ចំនាងដែលមិនដៃបាក់នោះឡើយ បានវាជាការពិតហើយបាទថ្មិចបើលោកព្រាបសវ័តគាត់មានកោដដៅក៏ដូចជាបាទមានផែនសម្រាប់ជីវិតរបស់គាត់ហើយដូចនេះហើយគាត់ត្រូវតែចេញទៅក្រៅដើម្បីសាកភលរបស់ជាថ្មី នឹងអ្វីៗដែលថ្មីៗសម្រាប់ជីវិតរបស់គាត់ហើយយើងមានតែเปียជูนโปសម្រាប់កំពូលតារាចម្រៀងលោកព្រាបសវັດឲ្យទទួលបានជោគជ័យនិងកាន់តែមានអ្នកควบคุมចរាចរឡើងចរាចរឡើងហើយយើងទាំងអស់គ្នានឹងរង់ចាំស្ដាប់នូវបទថ្មីរបស់លោកព្រាបសវັດនៅពេលដែលចូលទៅ galaxy navatra នោះ បាទចង់ក៏សូមផ្ដាំព័ត៌មានមួយនេះតែត្រឹមនេះហើយ completes ជួយ like share subscribe និងចុច ring កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា